បាទទស្សនិកជនឥឡូវនេះបាទសូមងាកមកចាប់អារម្មណ៍ព័ត៌មានមួយទៀតគឺតាក់ទិនទៅនឹងនិស្សិតនៃវិទ្យាស្ថានព្រះកុសុមៈផ្នែកសំណង់គឺត្រូវបានក្រុមហ៊ុនជីបម៉ុងខុនគ្រីតអនុញ្ញាតឲ្យធ្វើទស្សនកិច្ចសិក្សានៅរោងចក្រផ្ទាល់បាទដើម្បីបន្ថែមចំណេះដឹងបន្ថែមទៀតនៅអ្វីដែលបានសិក្សាទ្រឹស្ដីនៅក្នុងសាលាផ្សារភ្ជាប់នឹងចំណេះដឹងដែលចូលមកអនុវត្តផ្ទាល់នៅក្នុងការដ្ឋានបាទគឺនិស្សិតនៃវិទ្យាស្ថានកុសុមៈបានចូលទស្សនកិច្ចសិក្សានៅរោងចក្រជីបម៉ុងលេខស្រេចទី5របស់ក្រុមហ៊ុនជីបម៉ុងខុនគ្រីតនៅផ្លូវជាតិលេខ1សង្កាត់និរោធខណ្ឌច្បារអំពៅនៅក្នុងគោលបំណងស្វែងយល់អំពីសង្វាក់ផលិតកម្មនៃបេតុងលាយស្រេចរបស់ក្រុមហ៊ុនជីបម៉ុងដើម្បីឲ្យនិស្សិតផ្នែកសំណង់កាន់តែយល់ច្បាស់ទាំងទ្រឹស្ដីនៅសាលាដើម្បីផ្សារភ្ជាប់ជាមួយនឹងការអនុវត្តជាក់ស្ដែងនៅខាងក្រៅតាមតំណាងក្រុមហ៊ុនបានឲ្យ CNC ដឹងថាគោលបំណងនៃការបង្កើតក្រុមហ៊ុនជីបម៉ុងខុនគ្រីតនេះឡើងគឺដើម្បីឆ្លើយតបទៅនឹងតម្រូវការទីផ្សារនិងការរីកចម្រើនលើវិស័យសំណង់នៅក្នុងប្រទេសកម្ពុជាស្វែងយល់អំពីសង្វាក់ផលិតកម្មនៃបេតុងលាយស្រេចនេះហើយវត្តមានរបស់ក្រុមហ៊ុនជីបម៉ុងខុនគ្រីតដែលមានរោងចក្រផលិតបេតុងលាយស្រេចជាច្រើនបានជួយសម្រួលទៅដល់អតិថិជននៅក្នុងការស្ថាបនាសំណង់ផ្សេងៗប្រកបដោយភាពរឹងមាំបាទក្រុមហ៊ុនជីបម៉ុងខុនគ្រីតគឺផ្ដោតសំខាន់ទៅលើគុណភាពនិងសេវាកម្មហើយប្រើបច្ចេកវិទ្យាស្វ័យប្រវត្តិឈានមុខគេមកពីប្រទេសអ៊ីតាលីរួមផ្សំជាមួយនឹងវត្ថុធាតុដើមល្អបំផុតដូចជាស៊ីម៉ុងអូតជាដើមដែលត្រូវបានឆ្លងកាត់នឹងការត្រួតពិនិត្យយ៉ាងត្រឹមត្រូវពីវិស្វករដែលមានជំនាញនិងបទពិសោធន៍រាប់សិបឆ្នាំពីក្រុមហ៊ុនជីបម៉ុងខុនគ្រីតហើយក្រុមហ៊ុនជីបម៉ុងខុនគ្រីតក៏មានសកម្មភាពជាច្រើនជួយទៅដល់សង្គមដែរនេះជាការដូចជាការផ្ដល់អាហារូបករណ៍ដល់និស្សិតដែលគ្មានលទ្ធភាពដើម្បីបានបន្តការសិក្សានៅឯសាកលវិទ្យាល័យជាដើមបាទរូបភាពនេះហើយគឺជាការចុះកម្មសិក្សាផ្ទាល់របស់និស្សិតនៃវិទ្យាស្ថានព្រះកុសុមៈដល់ការសិក្សាផ្នែកសំណង់របស់ខ្លួនធ្វើយ៉ាងម៉េចការសិក្សាព្រោះថាការសិក្សានៅក្នុងសាលាបានតែទ្រឹស្ដីទេហើយការបង្ហាញជាក់ស្ដែងនៅតាមការដ្ឋានគឺជាចំណេះដឹងគ្រឹះមួយយ៉ាងរឹងមាំសម្រាប់និស្សិតដែលបានសិក្សាគ្រប់ជំនាញជាពិសេសនោះគឺតាក់ទិនទៅនឹងនិស្សិតដែលបានសិក្សាផ្នែកវិស្វករសំណង់នេះផ្ទាល់តែម្ដងបាទទស្សនិកជននៅពេលនេះយើងក៏មានការភ្ជាប់ទូរស័ព្ទទៅលោកស្រីខេត្តកំពង់ធំដែរតែបន្តិចទៀតខ្ញុំបាទនឹងតភ្ជាប់នឹងជម្រាបជូនលោកអ្នកនៅរឿងដែលតាក់ទិនទៅនឹងឡានចូលថ្លឹងបាទ